Whiten. ជំរាបសួរបងប្អូនអតិថិជនប្រភេទទាំងអស់គ្នាយើងជួបគ្នាទៀតហើយនៅក្នុងសប្តាហ៍ថ្មីឆ្នាំថ្មីថ្ងៃថ្មីខែថ្មីហើយហាង Python របស់យើងគឺសូមជូនពរមកបងរកស៊ីមានបានមានសុភមង្គលនៅក្នុងគ្រួសារបើសិនជាបងមានបំណងប្រាថ្នាអ្វីសូមឲ្យសម្រេចតាមបំណងហ្នឹងបងបងបើសិនជាបងបងមានបញ្ញាជាជោគរយកន្លែងណាអីចឹងអញមករកហាងរបស់យើងបានចឹងយើងចូល product មួយគឺប្រភេទកៅអីបំបត្តិការឈឺចុករយអូតដែរបងមានបញ្ញាឈឺចុករយស្មាឈឺចុករយជង្គង់ឈឺចុករយចង្កេះជាប្រចាំថ្ងៃអញ្ចឹងបងអាចជ្រើសរើសជាមួយប្រភេទកៅអីបំបត្តិការឈឺចុករយរបស់យើងបានទេបងហើយប្រភេទកៅអីនេះដែរគឺវាមានសារធាតុថ្នាំ Aqua Menthol នៅក្នុងសាច់កណាត់របស់វានឹងបងហើយក៏វាមានតាមកម្លាំងដូចគ្នាដែរមកបងប្រភេទកៅអីរបស់យើងនេះគឺវាមានកម្លាំង X1 X30 ជាមួយនឹង X100 ដោយសារថ្ងៃនេះដែរគឺយកបានយក X100 ជូនមកបងឯងប៉ុន្តែ X100 របស់យើងគឺមាននៅហាងឯណោះហើយប្រភេទកៅអីនេះបងបងមានបញ្ហាឈឺចុករយកន្លែងណាអញ្ចឹងបងអាចកាត់បិទបានដោយសារប្រភេទកៅអីរបស់យើងគឺវាមានគេហៅថាកលៈសម្រាប់កាត់ងាយស្រួលនៅក្នុងការកាត់ចឹងបងបង ហើយបងបងម្ដុំហ្នឹងយើងមានរហូតទៅដល់4ម៉ែត្រកន្លះហើយបងបងចឹងហើយបងបងឈឺចុករយកន្លែងណាកាច់បិទកន្លែងហ្នឹងទៅតាមបរិវេណដែលបងបងឈឺហ្នឹងឧទាហរណ៍បងបងឈឺចង្កេះចំណុចទូចទេចឹងបងបងកាត់ទូចទៅតាមបរិវេណដែលបងបងឈឺហ្នឹងបងបងកាត់ប៉ុណ្ណឹងទៅឬមួយក៏បងបងឈឺកជើងបងបងកាត់ហើយរុំនៅកន្លែងកជើងរុំនៅកន្លែងកដៃបានព្រោះអីល្អខ្លាំងសម្រាប់បងបងណាដែលគាត់ហាត់កីឡាឬមួយក៏លេងកីឡាអីចឹងឬមួយក៏វាយសីវាយបាល់អីចឹងគាត់អាចយកជាប្រភេទក្អៀកយើងហ្នឹងយកទៅបិទបាក់វិនកដៃអីចឹងនៅពេលដែលវាយសីទៅធ្វើឲ្យសីយើងហ្នឹងកម្លាំងដៃយើងហ្នឹងមានសន្ទុះជាងមុនហើយលឿនជាងមុនទៀត ចាហើយប្រភេទកៅអីរបស់យើងនេះគឺវាមានកម្លាំង X1 X30 X100 ប៉ុន្តែកម្លាំង X1 នេះដែរគឺជាកម្លាំងខ្សោយសម្រាប់បងប្អូនដែលគាត់មានបញ្ហាឈឺតិចតួចទេគាត់អត់សូវឈឺខ្លាំងអីទេអញ្ចឹងគាត់អាចប្រើជាកម្លាំង X1 នេះបានតែបើសិនជាបងប្អូនមានបញ្ហាឈឺខ្លាំងហ្មងគាត់ឈឺជាប្រចាំថ្ងៃឧទាហរណ៍ថាគាត់ឈឺចង្កេះខ្លាំងមែនតើឈឺខ្លាំងបបាក់ទ្រាំហ្មងណាបងបងអញ្ចឹងក៏អាចប្រើជាប្រភេទ X30 នេះបានដែរហើយប្រភេទដែលពណ៌វាខុសគ្នា3ពណ៌នេះដូចជាពណ៌ខៀវពណ៌កាឈូពណ៌ត្រីចេកសម្រាប់3ប្រភេទនេះគឺសម្រាប់អូនអូនដែលគាត់ទៅលេងកីឡាទាត់បាល់ឬក៏វាយសីអីចឹងគាត់អាចប្រើជា3ប្រភេទនេះបានដែរភាសាពណ៌វាមកខ្ជិលខ្ជិលអញ្ចឹងណាបងបងប៉ុន្តែបងអាចបិទមុននឹងលេងក៏បានដែរឬក៏លេងហើយមួយទឹកហើយ ក៏បានដែរ ចាជូតឲ្យស្អាតទៅចាំបងបិទក៏បានដែរហើយរបៀបប្រើប្រាស់របស់វានេះដែរគឺអាចបិទបានរយៈពេល3ថ្ងៃត្រូវទឹកអត់អីទេបងបងហើយប្រភេទកៅអីនេះអត់ក្តៅអត់ក្រហាយអញ្ចឹងងាយស្រួលនៅក្នុងការអូនអូនគាត់អាចបិទបានដូចគ្នាអញ្ចឹងណាបងបងហើយបងបងឆ្ងល់ថាចេះអត់ក្តៅហ្មងហ្នឹងបិទមិនត្រូវអត់ទេបងបងប្រភេទហ្នឹងគឺមានសារធាតុជាថ្នាំ នៅក្នុងហ្នឹង ចាហើយនៅពេលដែលបងបិទលើស្បែកទៅគឺបងមានអារម្មណ៍ថាត្រជាក់ត្រជាក់អញ្ចឹងបងអាចបិទបានហើយបុកបាត់ធូរភ្លាមភ្លាមហ្មងបងបង បងបងគាត់តែបិទហើយចាំរយៈពេលតែ2 3នាទីបងបងនឹងដឹងមានការធូរជាងមុនហើយ ចា ហើយសម្រាប់បងបងលេងកីឡាអីគាត់បិទនៅលើបរិវេណកដៃអីបងបងដឹងថាវាមានវាថាកដៃយើងពេលដែលយើងវាយសីឬមួយក៏វាយបាល់អីចឹងវាមានសន្ទុះលឿនជាងមុនចឹងឬមួយក៏បងបងខ្លះគាត់អ្នកហាត់កីឡាឬមួយក៏គាត់ហូតម៉ារ៉ាតុងអីចឹងគាត់អាចយកប្រភេទជាក្អៀកហ្នឹងយកទៅបិទលើកន្លែងកជើងអញ្ចឹងទៅពេលដែលបងបងហូតណាមានសន្ទុះលឿនជាងមុនហើយធ្វើឲ្យកម្លាំងយើងហ្នឹងរៀងធូរជាងមុនទៀតព្រោះអីបងបងដឹងស្រាប់ហើយមនុស្សយើងខ្លួនរបស់យើងគឺវាធ្ងន់វាមានទម្ងន់ធ្ងន់អញ្ចឹងនៅពេលដែលយើងហូតទៅអាចនឹងឈឺកជើងអាចនឹងឈឺអីអញ្ចឹងហើយយើងមានជាប្រភេទ support យើងមានជាប្រភេទក្អៀកសម្រាប់បិទនៅកន្លែងកជើងអីឲ្យបងបងមានសន្ទុះលឿនជាងមុនហើយស្រាខ្លួនជាងមុនទៀត ហើយនិយាយដូចនិយាយចឹងថាកៅអៀទាំងអស់ហ្នឹងគឺបងមកអាចកាត់ខ្លួនឯងបានបងមកចង់កាត់ប្រវែងណាក៏បានដែរបងមកអាចកាត់ទុកទៅតាមខ្លួនក៏បានដែរដូចថាបានធ្វើកែភ្លាមភ្លាមចឹងមកអូយឈឺខ្លាំងហើយភ្លាមភ្លាមហ្មងបងបងយកមកបិទមកហើយបងបិទរយៈពេលមួយហ្នឹងគឺបាន3ថ្ងៃពេលរយៈពេល3ថ្ងៃហើយបងអាចបកចេញបានតែបើសិនជាបងបិទបានរយៈពេល1ថ្ងៃហើយបងបកចេញបោះចោលអញ្ចឹងទៅវាអាចនឹងស្ដាយចឹងណាចា ចឹងយើងបិទបានរហូតទៅដល់3ថ្ងៃត្រូវទឹកត្រូវអីអត់ល្មមអីឲ្យតាមបងបងមុននឹងបិទបងបងជូតឲ្យស្អាតនៅលើបរិវេណដែលបងបងឈឺហើយបងបងជូតឲ្យស្អាតហើយបងបងបិទហើយយើងបិទបានដល់រយៈពេល3ថ្ងៃបានអស់ជាថ្នាំនៅក្នុងនឹងចឹងហើយបងបងអាច order បានណាបងបងយើងមានច្រើនពណ៌សម្រាប់ឲ្យបងបងជ្រើសរើសទៀតបងបងស្រឡាញ់មួយណាយកមួយនឹងអញ្ចឹងណាបងបង ចាបងបងហើយជាចុងក្រោយអញ្ចឹងនិយាយចំទៅគឺវាមានពណ៌សម្រាប់បងបងអញ្ចឹងបងបងអញ្ចឹងជាចុងក្រោយគឺយើងចូលមកប្រដាក់មួយទៀតគឺប្រភេទហ្នឹងជាប្រភេទគ្រាប់បងបង ប្រភេទក្អៀកដូចគ្នាតែគ្រាន់ថាប្រភេទក្អៀកនេះប្រភេទក្អៀកដែលយើងកាត់ហើយវាថាទូចទូចនេះចំណុចទូចទូចចាបងបង។ បងខ្លះអានេះយើងវាថាឲ្យត្រូវជាមួយនឹងតសៃយើងឈឺកន្លែងតសៃដៃតសៃកតសៃជង្គង់ឬមួយតសៃកលាក់កន្លែងកពួនជើងអីចឹងនិយាយទៅឲ្យទៅឈឺកន្លែងតសៃអីចឹងបងបងអាចយកប្រភេទជាគ្រាប់ទូចទូចនេះបានឬមួយក៏បងបងត្រឹមឈឺក្បាលអីក៏យើងប្រើនេះបានដែរគ្រាន់ថាចេះប្រភេទកាត់ប្រភេទមួយទៀតប្រភេទកាត់ហ្នឹងវាយើងត្រូវកាត់ត្រូវអីយើងបិទកន្លែងក្បាលកន្លែងសៀតផ្កាយើងហ្នឹងអត់បានទេតែប្រភេទនេះយើងបិទបានអញ្ចឹងហើយយើងមាន4ប្រភេទប្រភេទនេះវិញដែរយើងមានគ្រាប់ដែក titanium នៅក្នុងហ្នឹង ប្រភេទគ្រាប់ titanium ហ្នឹងបងមើលទៅគឺថាវាខុសគេខុសពីពួកអានេះដោយសារប្រភេទហ្នឹងវាមានគ្រាប់ titanium ហ្នឹងគឺដូចយើងបំលែងពួកប្រភេទ titanium ហ្នឹងបានឆ្លៃជាភាពល្អិតតូចតូចហើយយើងបូកជាមួយនឹងប្រភេទកៀកផ្សេងផ្សេងអញ្ចឹងមកបងហើយប្រភេទគ្រាប់ titanium នេះដែរអត់ងាយជាមួយនឹងផ្លាស់ប្ដូរពណ៌ខ្មៅអីអត់ទេហើយក៏មានអារម្មណ៍ថាជាចាប់អត់ដែរដោយសារនៅពេលដែលបងបិទទៅលើស្បែកទៅប្រភេទគ្រាប់ហ្នឹងវាជួយសម្រួលព្យាបាលបងបានតាមរយៈសរសៃហ្មងហើយប្រភេទហ្នឹងវាពិសេសជាងគេចេះបងបងអាប្រភេទគ្រាប់នេះយើងអាចបិទបានរហូតហ្មងបងមិនបាច់បោះចោលទេបងបោះចោលតែប្រភេទអាកៀតនេះបានហើយបងបិទរយៈពេល3ថ្ងៃបងចាំបោះចោលហើយបងដាក់កៀតថ្មីមួយទៀតចូលអញ្ចឹង ចឹងបងទុកគ្រាប់ដែក titanium នឹងបានរហូត ចា ចឹងហើយយើងមានគ្រាប់ដែក titanium ហ្នឹងមានរហូតដល់10គ្រាប់ហើយយើងមានប្រភេទក្អៀតនេះ20គ្រាប់ចឹងហើយបើបងបងប្រើប្រភេទក្អៀតនេះអស់ហើយបងបងទុកដែកនេះដើម្បីទិញជាមួយផលិតផលផ្សេងផ្សេងនេះយកមកបិទជាមួយនឹងដែកហ្នឹងទៀតមានវិថាមានគុណភាពគុណនឹង2ចឹងណាបងបង ចាហើយ3ប្រភេទដែលខ្ញុំកាន់នេះដែរគឺវាមានកម្លាំងដូចគ្នាគឺវាមានកម្លាំង X1 X50 ជាមួយនឹង X100 សម្រាប់ X100 នេះដែរគឺវាមានកម្លាំងខ្លាំងជាងគេនៅពេលដែលបងបញ្ហាឈឺខ្លាំងចឹងបងបិទភ្លាមគឺបងមានអារម្មណ៍ថាធូរហើយពិសេសយើងឈឺសរសៃចិញ្ចឹមកឈឺសរសៃស្មាឈឺចែកជាមួយឆ្អឹងចង្កេះហើយជាមួយនឹងឆ្អឹងខ្នោះរបស់យើងហើយជាមួយចំណុចសរសៃជង្គង់សរសៃកពួនជើងជាមួយនឹងកជើងអីចឹងឬក៏ពិសេសមួយទៀតកដៃដោយសារកដៃនេះដែរគឺយើងវាយកុងទ័រច្រើនយើងបើកឡានច្រើនឬក៏អូនអូនខ្លះគាត់ទៅសេអសច្រើនអញ្ចឹងគាត់អាសាឈឺទៅសៃអញ្ចឹងគាត់អាចប្រើប្រភេទក្អៀកគ្រាប់នេះបានដែរបងបងហើយមួយទៀតអាសាមួយទៀតគឺយើងឈឺកន្លែងជាមួយកលៈតសៃកពួនដៃបែបនេះហ៎បងបងអញ្ចឹងបងអាចប្រើប្រភេទហ្នឹងបានហើយកម្លាំង X1 របស់យើងនេះដែរគឺវាមាន70គ្រាប់កម្លាំង X50 មាន50គ្រាប់ចំណែកមេប្រាក់ tab X100 នេះ50គ្រាប់ X30 ចាមកបង X1 នេះយើងមានរហូតដល់70គ្រាប់ X30 យើងមានរហូតដល់70គ្រាប់ X50 គ្រាប់ចង់បងមាន50គ្រាប់ ហើយសម្រាប់មេតាថែមនេះកម្លាំងខ្លាំងជាងគេហ្នឹងក៏វាកៀកវាខុសគ្នាដែររូបរាងរបស់វាគឺពងកពើបងបងវាធំជាងគេអញ្ចឹងណាក៏វាជួយខ្លាំងជាងគេដែរអញ្ចឹងប្រភេទនេះមានសារធាតុមេតាអញ្ចឹងអានេះវាខ្លាំងជាងគេបង ប្រភេទនេះក៏រៀងខ្លាំងដែរតែគ្រាន់ថាវាមានតាមកម្លាំងតិចតួចអីចឹងទៅខុសគ្នាតិចតួចបងបងខ្លះគាត់អត់សូវឈឺខ្លាំងហើយគាត់ឈឺមុំមុំអីចឹងគាត់អាចប្រើជាប្រភេទ X30 ឬមួយក៏ X1 បាន ចាអញ្ចឹងបងបងអាចជ្រើសរើស3ប្រភេទនេះបានឬក៏បងចង់ប្រើអត់ល្អជាងគេបងអាចប្រើប្រភេទនេះបានអញ្ចឹងយើងចូលពីអស់បងបងជាចុងក្រោយហ្នឹងខ្ញុំភ្លេចប្រាប់ជូនបងបងប្រភេទកៀកគ្រាប់ហើយជាមួយប្រភេទកៀកកាត់នេះដែរគឺយើងហាមតែមួយទេនៅពេលដែលបងមានអារម្មណ៍ថាខ្លួនបងមានបញ្ហាជាមួយនឹងញើសមានញើសអីចឹងណាឬក៏បងមួយទឹកហើយវាមានកន្លែងសាំសាំត្រីចឹងហើយបងចង់បិទកៀកបងត្រូវតែជូតកន្លែងនោះឲ្យស្ងួតសិនចាំយើងបិទជាមួយនឹងកៀករបស់យើងណាបងបង ចឹងហើយបានយើងទុកបានដល់រយៈពេល3ថ្ងៃត្រូវទឹកត្រូវអីអត់លបអី ចានិយាយចំជូតឲ្យស្ងួតហ្មងនិយាយចំអត់មានទឹកនៅកន្លែងហ្នឹងបាត់ម៉ាតដំណាក់តាមតិចក៏អត់ឲ្យដែរអញ្ចឹងបងបងចាំបិទជាមួយប្រភេទកៀករបស់យើងចាអញ្ចឹងយើងចូលប្រភេទមួយទៀតជាចុងក្រោយអញ្ចឹងយើងប្រើបងបងអាចប្រើជាមួយ lotion ហើយជាមួយនឹង cream នេះបាន ប្រភេទ lotion ហើយនិង cream នេះវិញដែរជួយសម្រាប់បងបងណាដែលគាត់មានការឈឺចុករយចង្កេះចុករយខ្នងចុករយបរិវេណនៅលើដងខ្លួនអីបងបងអាចប្រើជាប្រភេទនេះបានឬមួយក៏បងបងខ្លះគាត់មានការឈឺចុករយអីគាត់គ្រាន់តែមានអាឡែស៊ីឬមួយក៏ទូលំអអីប្រភេទផលិតផលយើងក៏ជួយដែរចឹងហើយប្រភេទនេះវិញដែរយើងមានពីរប្រភេទប្រភេទ lotion ហើយនិងប្រភេទ cream ប្រភេទ cream នេះវិញយើងរៀងខាប់ខាប់ដល់ពេលប្រភេទ lotion នេះយើងវិញយើងរៀងរាវចំណែកឯចំណុះរបស់ lotion វិញគឺ120 ml ដល់ពេលប្រភេទ cream គឺ65ក្រាមបងបងចង់មានប្រសិទ្ធភាពកាន់តែខ្លាំងអីបងបងអាចប្រើជាមួយនឹងក្អៀកទៀតបងបងគាត់តែកាត់ក្អៀកហ្នឹងបិទទៅបរិវេណឲ្យបងបងឈឺតមកយើងយក lotion ហ្នឹងយកទៅលាបពីលើទៀតមានគុណភាពគុណនឹង2មានថាយើងបាត់ឈឺជាងមុនខ្លាំងជាងមុនទៀតណាបងបងអញ្ចឹងហើយយើងប្រើជាពីរគប់ផ្សំចូលគ្នាបងបង។ ហើយប្រភេទនេះដែរគឺវាអត់មានក្លិនទេបងបងក៏អត់មានអារម្មណ៍ថាក្តៅឬក៏ក្រហាយអីអត់ទេអញ្ចឹងសូម្បីតែកូនក្មេងក៏អាចលាបបានដូចគ្នាដែរបងបងដោយសារវាមានផលប៉ះពាល់ទៅលើស្បែកទេហើយក៏មានប៉ះពាល់ទៅលើសុខភាពរបស់យើងដែរដោយសារប្រភេទនេះដែរគឺវាមានសារធាតុគីមីឬក៏ expire អីគឺអត់មានទេណាបងបងងាយស្រួលនៅក្នុងការយកទៅតាមខ្លួនទៀតបងបងទៅតាមខេត្តទៅតាមទៅស្រុកគេអីចឹងបងអាចយកតាមខ្លួនបានណា ព្រោះអីចំណុះរបស់ក្នុងម្ដបហ្នឹងគឺចំណុះទុយទុយបងបងស្រួលដាក់ក្នុងកាបូបដាក់ក្នុងអីក៏បានដែរ តែបងបងឃើញទូចចឹងតែក្លឹមណាបងបងនេះសេខ្លងវាបែបណាសាច់លេគឺវាបែបហ្នឹងហ្មងនេះបងបងយើងអត់គិតជាមួយនឹងគម្របទេណា បងបងឃើញកំហវាប៉ុណ្ណាសាច់លេយើងគឺពេញហ្មងគឺសាច់លេយើងពេញហ្មងអត់ខ្វះអត់ហៀអត់អីគឺពេញមកសាច់លេហ្នឹងហ្មងគឺពេញដល់តឹងផ្អឹសហ៎បងបង ចាហើយប្រភេទនេះដែរនៅពេលដែលបងងូតទឹកហើយពេលបងចេញពីងូតទឹកចាំជូតទឹកឲ្យស្អាតចឹងចាំបងម៉ាស្សាជាប្រចាំថ្ងៃហ្មងទៅដើម្បីមានកន្លែងដែលយើងឈឺហ្នឹងវាចឹងឆាប់ជាអញ្ចឹងណាបងបងត្រូវតែម៉ាស្សារាល់យប់មុននឹងចូលគេង បងបងចង់ប្រើពេលណាក៏បានដែររបៀបថាបងបងឈឺពេលណាបងបងបិទពេលហ្នឹងទៅ លាបកន្លែងហ្នឹង លាបកន្លែងហ្នឹងបិទពេលណាពេលណាក៏បានដែរឬមួយក៏មួយថ្ងៃបងបងមានពេលច្រើនបងបងលាប3ថ្ងៃអីលាបបង4ដង3ដង4ដងទៅតាមពេលដែលបងបងមានពេលក៏បានដែរព្រោះអីយើងកាន់តែលាបកាន់តែធូរទៀតបងបង ចាហើយជាចុងក្រោយហ្នឹងសម្រាប់បងប្អូនដែលគាត់ធ្វើការនៅ office ពេលនៅធ្វើ office ទៅយើងត្រូវតែអង្គុយនៅមុខកុំព្យូទ័រពីចាំពីព្រឹករហូតដល់យប់ល្ងាចហ្មងអញ្ចឹងក៏បើយើងត្រូវមើលកុំព្យូទ័រអញ្ចឹងក៏យើងមានបញ្ហាជាមួយនឹងចង្កដែរអញ្ចឹងបងដាក់នៅកន្លែងមុខ office បងមួយតមកចេះបងឈឺភ្លាមអញ្ចឹងចាំបាច់មកញីញីញី លាប លាបម៉ាស្សាបែបនេះបងមានអារម្មណ៍ថា relax ហ្មងមកបងដូចសេបងឈឺភ្លាមហើយបងលាបភ្លាមទៀតគឺ relax សាហាវហ្មងមកបងជួយព្យាបាលបងបានភ្លាមភ្លាមហ្មងចា៎ ហើយប្រភេទនេះវិញដែរលាបទៅត្រជាក់នៅលើស្បែកទៀតបងបងអត់កាហាយអត់មានក្លិនអត់លមោះអត់អីទេសម្រាប់តែបងបងណាដែលគាត់ស្បែកគាត់អាសាលាក់ស៊ីឬមួយក៏ប៉ះអីអត់បានទេប៉ះលេប៉ះអីគឺដឹងតែលាក់ស៊ីកទួលលមោះអីប្រភេទនេះគឺខ្ញុំធានាឲ្យគឺអត់តែលាក់ស៊ីនៅលើស្បែកគេហើយជួយដល់ស្បែកទៀតជួយឲ្យស្បែកមានសំណើមទៀតហើយបាត់ការឈឺចុករោយទៀតដល់បងបង ចាអញ្ចឹងជាចុងក្រោយចឹងមកបងចង់រកទិញពីផលិតផលរបស់យើងទាំងអស់ហ្នឹងបងអាចមកទីតាំងរបស់យើងបានទីតាំងរបស់យើងគឺនៅ AEON 1ជាន់ទី1បើសិនជាបងរកអត់ឃើញទេបងអាចទំនាក់ទំនងមកលេខទូរស័ព្ទរបស់យើងក៏បានដែរគឺ096 923ដើម53ដើមឬក៏បងអាចរក chat តាម Telegram Facebook TikTok ក៏បានដែរបងបងចា ចា អញ្ចឹង ហើយបងបងបើសិនបងបងអត់ចង់ order ទេចង់មកដល់ទីតាំងហាងផ្ទាល់អីអាហ្នឹងបងបងមកដល់ទីតាំងហាងផ្ទាល់មកតែពីផលិតផលយើងសិនក៏បានដែរថាអូផលិតផលយើងមានគុណភាពដូចដែលយើងនឹងនិយាយអត់ឬមួយក៏បងបងមកដល់ទីតាំងហាងផ្ទាល់យើងនឹងលាប lotion ឲ្យបងបងមើលទៀតនឹងលាប lotion ហើយនឹងតេស្តពីផលិតផលផ្សេងផ្សេងនៅក្នុងហាងឲ្យបងបងដឹងពីផលិតផលយើងថាមានគុណភាពប៉ុណ្ណាពេលដែលលាបទៅដូចនឹងមាត់ឯអ្នកលក់និយាយអត់ចឹងបងបងមកដល់ទីតាំងហាងផ្ទាល់បងបងនឹងដឹងពីផលិតផលមួយមួយរបស់យើងហើយថាមានគុណភាពខ្លាំងប៉ុណ្ណាប្រៀបថាដូច magic ប៉ុណ្ណាអីចឹងទៅបងបងនឹងដឹងហើយ ចឹងជាចុងក្រោយខ្ញុំប្រាប់ជូនបងមកថាចេះបើសិនជាបងមកហាងរបស់យើងអញ្ចឹងបងឈឺជប់រយកជើងអញ្ចឹងខាង sale របស់យើងនឹងមាន free massage កន្លែងកជើងបងជាមួយនឹង lotion ហើយជាមួយនឹង cream បានមកបងអញ្ចឹងពួកយើងណែនាំ product អស់ហើយអញ្ចឹងពួកយើងនឹងធ្វើការបិទ live តំណឹងហ្នឹងបងបងអរគុណជម្រាបលា។